សួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ថ្ងៃហ្នឹងគឺខ្ញុំមកធ្វើវីដេអូពាក់ព័ន្ធទៅនឹងការរៀបចំ account ដាក់លក់បាទដោយសារតែខ្ញុំធ្វើពីមុន2ដងហើយតែគាត់ថាអាម្ដងសារក្រោយហ្នឹងវាខ្ញុំនៅផ្ទះបងខ្ញុំដល់អញ្ចឹងទៅវាលឺសូរសំឡេងរីស្ដាប់អត់បានបបាក់ស្ដាប់អញ្ចឹងហ្នឹងខ្ញុំមកធ្វើលំអិតបាទពាក់ព័ន្ធនឹងការរៀបចំ account និងការ screenshot account បាទអញ្ចឹងបងប្អូនដាក់លក់ account នៅក្នុង page ខ្ញុំចំណុចទី1បងប្អូនត្រូវតែមើលលក្ខខណ្ឌ page សិនទាំងអ្នកតេញទាំងអ្នកលក់បាទត្រូវមើលលក្ខខណ្ឌ page បើបងប្អូនទទួលយកបានចាំដាក់លក់ខ្ញុំបញ្ជាក់បន្តិចដែរសារខ្ញុំមានជាលក្ខខណ្ឌដែរសារតែយើងផ្ដោតសំខាន់ទៅលើសុខភាពទាំងអ្នកតេញទាំងអ្នកលក់បើអត់មានលក្ខខណ្ឌអត់កើតទេព្រោះបងប្អូនដឹងស្រាប់ហើយលើ account លើអត់ដូចពីមុនណាបាទពីមុនលក់អត់ចាំលក់តេញអត់ចាំបាច់ត្រូវការលក្ខខណ្ឌទេតែលើត្រូវការអញ្ចឹងណាហើយត្រូវការនឹងយូរដែរតាំងពីគេ update មកហ្នឹងបាទអញ្ចឹងរបៀបនៃការ screenshot បាទបាទទី1បងប្អូនត្រូវ screenshot profile កុំបិទ ID បាទទី2បងប្អូនត្រូវ screenshot កន្លែង WinRed នេះតាមមកសន្លឹកបាទនេះអត់ចាំបាច់យកឲ្យច្រើនយកតាមមកសន្លឹកឯងបាទបាទយកតាមមកសន្លឹកទេបន្ទាប់មកទៀតបងប្អូនត្រូវ screenshot បាទ skin គឺបងប្អូនចូលទៅកន្លែង skin ហ្នឹងមកនេះបាទអញ្ចឹងនេះបងប្អូនអូសវាចោលទៅមកយកណា skin ធម្មតាហើយនឹង skin elite មកយកទេបាទខ្ញុំបញ្ជាក់បើ account ទុយទុយខ្លាំងហ្នឹងយកចុះបើ account ធំធំមកយកទេនេះបងប្អូនត្រូវយកចាប់ពី special នេះអញ្ចឹងបងប្អូនកុំសិតនេះសេរីវាកុំឲ្យដាច់ក្បាលនេះខ្លះសេរីមកអញ្ចឹងខ្ញុំអត់យកទេណាបាទដាច់ក្បាលតែទុយអត់យកទេបងប្អូនសេរីវាស្អាតចឹងមកថតក្របអូសវាឲ្យផុតមកហើយថតមកទៀតមកបាទគឺថតក្របក្របបាទបន្តមករហូតមកសេរីវាស្អាតស្អាតចឹងមកហើយត្រូវថតវាអស់បាទខ្ញុំនិយាយថាអស់ហើយសម្រាប់ skin មួយ skin មួយ skin ជាប្រភេទ HD បងប្អូនត្រូវជ្រើសរើស skin ដែលល្អបាទ account តូចល្មមល្មមយើងថត skin K skin epic time limit skin legend skin នេះចឹងទៅបើថា K យើងមាន full set គឺយើងថតតែ2សន្លឹកនៅក្នុង full set វានឹងបានគេថែមវានឹងតែបើយើងមានតែ1 2 3 4នេះទេយើងថតធម្មតាទៅហើយតទៅនឹងការចូលថតបងប្អូនចូលទៅក្នុង skin នឹងមកនេះចំណុចបែបហ្នឹងមិនអាចតន់ថតទេនេះចុចឡើងនេះបាទនេះបងប្អូនត្រូវចុចវាទៅជា HD បាទបងប្អូនចុចមួយទៀតចូល 3D វិញហើយអញ្ចឹងតម្រងបែបនេះគឺតម្រង HD បងបងប្អូនចុចមួយទៀតគឺ 3D 3D គឺខ្ញុំអត់យកទេណាត្រូវយកជា HD បែបនេះអញ្ចឹងយើងថតវា skin ដែលល្អល្អមកហើយបន្ទាប់មកទៀតបងប្អូនត្រូវថត recall បងប្អូនបើមាន recall epic ចាំថតបើថាអត់មាន recall epic មិនអាចថតទេណាបាទថតតាមមកសន្លឹកខ្ញុំមកនេះបាទតាមមកសន្លឹកបើមាន recall epic 2 3យើងថត2 3មកបើថាមានតែ1យើងថតតាមមកសន្លឹកខ្ញុំបានហើយបាទអញ្ចឹងបន្ទាប់ពីនឹងទៀតបងប្អូនត្រូវថត connection account connection account ត្រូវថតឡើងណាឡើងនេះបងប្អូនថតតម្រងបែបហ្នឹងមកសន្លឹកហើយខ្ញុំបញ្ជាក់លក់នៅកន្លែងខ្ញុំដាច់ខាតត្រូវតែ disconnect ឲ្យស្អាតទុកតែ Gmail មុនធូនមកខ្ញុំទទួលក្រៅពីហ្នឹងត្រូវ disconnect ឲ្យស្អាតហើយបងប្អូនដើម្បីដឹងថា account យើងស្អាតមិនស្អាតត្រូវចូលឡើងនេះមើលឡើងនេះអត់ដឹងទេណាព្រោះពេលខ្លះយើងប្រើ iPhone យើងមើល Google Play ឃើញបាទអញ្ចឹងយើងចូលឡើង account center យកកន្លែង disconnect បាទ 3D party account នេះមកឃើញហើយបើវាដាក់អញ្ចឹងបានន័យថាស្អាតហើយបើមាន connect អីផ្សេងបងប្អូនត្រូវ disconnect ស្អាតទុកទៅ Gmail មុនធូនបានហើយហើយបន្ទាប់មកទៀតតាក់ទងនឹង device មុននឹងបងប្អូនដាក់លក់បងប្អូនត្រូវ remove device ចោលអស់ទៅ lock out all ទុកតែ device តែមួយជាបានហើយបាទហើយបើករណីនៅមានច្រើនអានឹងអត់កើតទេណាខ្ញុំបញ្ជាក់ហើយសម្រាប់សញ្ញាគ្រីសនេះមិនបាច់ដាក់ទេបងប្អូនសូមចិត្តណាបាទពេលដែលដាក់លក់គឺដកវាចេញអស់ទៅនិយាយទុកធ្វើដូចខ្ញុំអញ្ចឹងគឺស្អាតភ្លឹងហើយពេលដែលបងប្អូនថតបាទចូលមកកន្លែងហ្នឹងគឺថតតំណឹងមកសន្លឹកបាទថតកន្លែងនេះមកសន្លឹកបន្ទាប់មកទៀតគឺបងប្អូនត្រូវដាក់លេខទូរស័ព្ទតម្លៃបាទលេខទូរស័ព្ទតម្លៃកុំភ្លេចដាក់លេខទូរស័ព្ទតម្លៃបាទបងប្អូនដឹងតែប៉ុណ្្នឹងគឺបានទី1គឺចូលមើលលក្ខខណ្ឌទី2ថត skin ទី3គឺយើងត្រូវថត connection ហើយដាក់លេខទូរស័ព្ទតម្លៃហើយនៅពេលដែលបងប្អូនដាក់លេខទូរស័ព្ទតម្លៃខ្ញុំនឹងប្រាប់តម្លៃសេវាបាទហើយខ្ញុំនឹងជួយ recommend បន្ថែមបើបងប្អូនអត់ដាក់តម្លៃទេខ្ញុំអត់ជួយ recommend ទេខ្ញុំបញ្ជាក់បន្តិចណាបាទអញ្ចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេបើមានចម្ងល់អ្វីបន្ថែមអាចសួរខ្ញុំបានហើយនេះ account នេះគេទិញម្សំមិញឥឡូវគេរកលក់វិញទៀតនេះបងប្អូនត្រូវការអីអត់មាន 2K ហើយ recall epic បាទអរគុណអញ្ចឹងជួបគ្នានៅវីដេអូក្រោយបាទ